គួរះឡើងខ្ពង់ដូចផ្កាយសុខសបាយទាំងប្រុសស្រីសិល្បករសិល្បការនីកំពុងចាប់ក្តីសម័យសូមបើកសំពតថ្មីបន្តស្នាដៃពីគង់ណៃខ្ញុំបាទអើយសេតតាមទូរ៉ៃពេលវេលាមានតម្លៃទៅខ្ពស់ហូចងាយដោយលោកគ្រូណៃដែលខ្ពស់ហូបពីផ្កាយធ្វើអត់ដែលមិនឆិនឆៃឲ្យឆោតឆាយអាសេតតាមទូរ៉ៃព្រឺដូចជាថៃមានចំណាយរាប់លានម៉ៃកាត់ដូចមិនដិតមានកំណត់ដូចជាវាយរៀបដូចជាខ្សឹកខ្លួនកាត់ដៃក្នុងកាយខ្មែរយើងពីមុនអស់ចាយើងជាគុជនៃអាស៊ីហើយឥឡូវមានវណ្ដាខ្មែរយើងពីមុនថ្លៃថ្លាមានបេះដូងសិល្បៈឆ្លាក់នៅលើប្រាសាទសិនស៊ីសមុទ្រដូចសិរីសុធាប៉ែនរ៉នមានសមុនបលាំងសិល្បៈនៅកម្ពុជាយុគគាត់ជាគំរូធ្វើជាគ្រូចាញ់វាបង្កើតពពពតសាសដល់ពពកលីលី You hear me? They turn the back my soul តាញុំឆាននៅមិនដូនលុយគេណែចាញុំបំមលខ្ញុំបំមលដូចគ្រូcontrol but we want to get all bad load of your whole but I'm this my little joe been chicken complex ໃນ we joe you know ຄືຍົ້ມສົມຮີບປອບຈໍາຮຽບສະຫນາມໃນບ້ານດັງຄຸມນະສີມຈັງບັດຈັງຈັງຖືປຶງຣັງປັງບໍ່ແມ່ນດຶງຈະຈັ່ງນັ້ນມັນເດນຽນນາສ້ອງດໍາໄນມາໃຫ້ຈັ່ງຄົນຖືຊິສົມໃນເລືອຫັງບໍ່ກິມັນឲ្យດໍາໄລຮູ້ຈຸປໄຖືຊິສັ່ງບໍ່ຈຸຕັກໄປກະເປີໃນເລືອຊື່ຖືຈະຈັ່ງត្រូវទីទីយើងរុញរុញយើងចាប់ចាប់យើងចាប់កុំបោះចោលក្តីសម័យមានតម្លៃដល់ថ្ងៃស្អាតឈ្មោះទៅមុខមិនបកក្រោយមិនរៀបថយទៅវិញញ៉ាំចាប់វាបានកាត់មកមិនជាធៀបមិនបានពេលផ្លូវឲ្យដើរទូបីមានអ្នករំខានមិនដេកកត់តតែសោះថាខ្ញុំធ្វើវាមិនបានឈ្នះតែតែឈ្នះឆ្នះលិចទេរីឆានឥឡូវបងប្អូនភូមិអ៊ំកុំណៃខ្ញុំសុំបញ្ជាក់បីដងវែងលកូនបកសិល្បៈអាយ៉ៃជាបៃតន្ត្រីសម័យថ្មីសម័យយុវវ័យអាយុជាង20តចង់ហោះដល់20ថាតាមពេលតាមសម័យរមួយជារៀបចំឲ្យសមប្រពៃកាយខៃឲ្យខ្ញុំកាយឆ្នៃលើកដាក់ពាក្យពេចឲ្យចង់ពេចមានតម្លៃ I wanna know អ្នកណាសតោពេលដែលគ្នាយើងថា I know we know អ្នកខ្លាំងមុននគរដល់ពេលឈ្មោះទៅមុខរលុបភាពនេះចម្រើន I said time to write ពេលវេលាមានតម្លៃទៅខ្ពស់ហូចងាយដោយលោកគ្រូណៃដែលខ្ពស់ហូចពីផ្កាយធ្វើអត់តែមិនឆិនឆៃឲ្យឆោតឆាយ I said time to write ព្រឺដូចជាថ្ងៃមានចំណាយរាប់លានម៉ាយកាត់ដូចមិនដិតមានកំណត់ដូចជាវាយរែងដូចជាផ្សិតខ្លួនកាត់ដៃមិនកាយជាផ្កាយខ្ញុំរៀងលើវាហា Everybody wanna be like me Flow hope is at the same when you want to play the name ដូចជានេះជាសាប់ដូចជាសេវីដូចជានេះជាកបីមានតែមួយគ្មានពីរមករហាដូចត្រី 4G to 5G On video, on video, on video On video, on video, on video ប៉ារ៉ាវ៉ាន់ត្រីទូសវត្តថ្មី On video, on video, on me ហើយមកឆ្ងាយចម្ងាយមិនអាចថយប្រាប់អ្នកមិនដាច់មកចាញ់ក្តាប់មករយអ្នកខ្លះមិនជឿលើស្រ័យថាពុទ្ធោតែជឿតែប៉ុន្តែមិននៅក្រោយដល់យឺនតែមិនតែនៅក្រោះហ៎មិនត្រូវការនឹងបោកក៏មិនត្រូវការនឹងបោក Set time to ride we will live in the light ទៅខ្ពស់ហូចងាយដោយលោកគ្រូណៃដែលខ្ពស់ហូចពីផ្កាយព្រោះអស់ដែលមិនឆឹងឆៃឆាឆាយ Set time to ride ព្រឺដូចជាថ្ងៃមិនចំណាយរាប់លានម៉ៃក៏ដូចមិនដឹកនឹងកំណត់ដូចយោវាយរែងដូចជាផ្សិតខ្លួនខ្ញុំគិតតែខ្ញុំកាយyou